បើស្រឡាញ់ជាតិកុំឃ្លាតវប្បធម៌ កុំភ្លេចសរសេរអក្សរឲ្យត្រូវអង្ក្រាវិងរត់ អក្សរមេរោគមកប្របគួជាឲ្យផុតតទៅថ្ងៃអនាគត អក្សរជាតិរស់រុងរឿង បាទបងប្អូន ឥឡូវនេះអីវ៉ាន់យើងកំពុងតែចេញច្រើនមែនទែនបងប្អូន គឺអតិថិជនគាត់សម្រុកនៃការគ្រប់គ្រងយ៉ាងច្រើន បាទ នៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរ។ សម្រាប់អីវ៉ាន់គឺយើងតាំងពីព្រឹកមក ពីព្រឹកបងប្អូន តាមចិត្តដល់គ្រឿង បាទ បាទ សារបងប្អូនគ្រប់គ្រងមែនទែន ដោយសារគាត់កាត់ទៅតាមបណ្ដាខេត្ត បាទ ច្រើនខេត្តមែនទែន 25 ក្រុង បាទ ខេត្តក្រុងនេះបងប្អូន។ បងប្អូនមើលឡាន មើលឡាន បងប្អូនមើលឡាន បាទ ពេញពិសេសបងប្អូន ហើយអ្វីដែលសំខាន់បង គឺចិត្តចូលឆ្នាំខ្មែរ បាទ អញ្ចឹងគឺតំណាងចាស់ចាយគាត់សម្រុកនៃការគ្រប់គ្រងតែម្ដង បាទ បងប្អូន បាទ បងប្អូន បាទ បងប្អូនមើលចំនួនកេះ បាទ ចូលតាំងពីព្រឹកមកចូលចិត្ត500កែវ ជួយលើ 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 បាទ អញ្ចឹងនេះបងប្អូនចង់បញ្ជាក់ថា បើសិនណាជាផលិតផលខ្មែរយើងមិនមានគុណភាព មិនមានប្រសិទ្ធភាព មិនអាចទទួលបានការគ្រប់គ្រងយ៉ាងច្រើនដល់ថ្នាក់នេះទេបងប្អូន។ នោះបងប្អូនមើលខាងក្រោយ គឺក្រុមការងារយើងកំពុងតែរៀបជញ្ជូនយ៉ាងស្វាស្វែងមែនទែន បាទ សម្រាប់ដាក់ជូនតំណាងចែកចាយ។ ចង់បញ្ជាក់ផងដែរថា សម្រាប់ហាបងប្អូនសញ្ញាក្នុងខ្មែរនេះ គឺជាផលិតផលរបស់កូនខ្មែរដំបូងគេ បាទ ដែលទទួលបានការគ្រប់គ្រងយ៉ាងច្រើនពីសំណាក់បងប្អូន បាទ ជាពលរដ្ឋ។ ចង់បញ្ជាក់ផងដែរថា សម្រាប់ហាបងប្អូនសញ្ញាក្នុងខ្មែរខាងលើនេះ គឺជាផលិតផលព្យាបាលកាពះពោះវៀន បាទ ដូច្នេះហើយសម្រាប់ពុកម៉ែអ៊ំពូមីងដែលមានបញ្ហាឈឺកាពះពោះវៀន បាទ សូមកុំភ្លេចហាបងប្អូនសញ្ញាក្នុងខ្មែរ។ បាទ ខ្ញុំឈ្មោះអ៊ុយអ៊ីណូ រស់នៅភូមិបាត្រាំង ភូមិរៀម ក្រុងប្រសែន ដូចជាកាពះហើយពោះវៀន ខ្ញុំកាពះពោះវៀន ហើយខ្លាញ់ក្បាលពោះ ដល់ឥឡូវហូបទៅធូរ ហើយក្បាលពោះធូរ បាទ ស្រកច្រើន ហូបទៅអាថាណែនពោះ បាទ ណែន ហូបតែតិចតិចណែនតឹងពោះហ្មង បាទ ដងហើម ដល់បានហូបតែហ្នឹងជាប្រចាំ ព្រឹកម្ដងទៅ ងាកម្ដងទៅ បានរៀងធូរឈូច្រើន យូរដែរហ្នឹង យូរដែរ ដល់ហូបអាតែហ្នឹងទៅវាបាត់មែន ឃើញផ្សាយទៅកំងហូបទៅបាត់។ ចង់ផ្ដាំផ្ញើបងប្អូនយើង នេះផលិតផលពិតផិនខ្មែរយើង ហូបទៅសុខភាពមែន ល្អមែន ខ្ញុំក៏បានណែនាំមិត្តភក្តិដែរ។ ខ្ញុំឈ្មោះជឹមសង្ហា អាស័យដ្ឋានបច្ចុប្បន្នរស់នៅខេត្តព្រះសីហនុ ក្រុងព្រះសីហនុ នៅសង្កាត់1 ភូមិ4។ កាលពីមុនខ្ញុំកើតជំងឺលើសជាតិខ្លាញ់ក្នុងសរសៃឈាម ហើយនិងលើសជាតិអាស៊ីត ហើយក្រោយពីបានប្រើផលិតផលតែ GT នេះមក មានអារម្មណ៍ថាធូរស្រាលជាងមុន ហើយកាពះក៏អត់ធ្វើទុកដូចមុនដែរ បាទ បញ្ហាកាពះបង បញ្ហាកាពះយូរហើយ អស់3កំប៉ុង វាឃើញលទ្ធផលល្អច្រើន។ ទី1 កាពះយើងលេងធ្វើទុក ហើយជាតិខ្លាញ់យើងក៏លេងមានបញ្ហា ព្រោះអីកាលណាតែលេងជាតិខ្លាញ់យើងក្តៅ យប់ឡើងយើងក្តៅ យើងដេកអត់បានទេ វាធ្វើទុកខ្លាំងអញ្ចឹងហ្មង ក្តៅខ្លាំង ដាក់ចង្ហាន់ដាក់អីពី3 នឹងតែក្តៅដែរ តែដល់ពេលក្រោយយើងហូបវាហើយមក ក៏វាអារម្មណ៍ថាវាលេងក្តៅ វាធ្វើទុកដូចកាលពីមុនអញ្ចឹង។ ហើយសម្រាប់ជាអាស៊ីតវិញ ឃើញថាថយច្រើន ថយច្រើន ព្រោះថាកាលពីមុនឡើយយើងពេលបត់ជើងធំអី យើងអង្គុយបត់ជើង ជង្គង់យើងច្បត់យកគ្នាជាមួយនឹងកំភ្លៅ វាមានអារម្មណ៍ស្ពឹកស្ពឹក ងើបឡើងដាក់ចង់រួយ វាមានអារម្មណ៍ស្ពឹកស្រាញពេញជើងអញ្ចឹងបង តែដល់ពេលយើងក្រោយប្រើអស់តែ3កំប៉ុងហ្នឹងហើយ យើងបាត់ជើងបាត់អី វាលេងមានអារម្មណ៍អាការៈស្ពឹក ហើយដៃជើងលេងស្ពឹកលេងសពុនដោយកាលពីមុន ហើយក៏វាស្រួលជាងមុន យើងបាត់ដៃបាត់ជើងស្រួល ដែលយើងធ្លាប់លេបថ្នាំលេបអីកាលពីមុនយើងលេបអត់បាត់ តែដល់ពេលក្រោយយើងប្រើផលិតផលតែ GT នេះមក យើងធូរស្រាលច្រើន។ ចង់ផ្ដាំទៅបងប្អូនដែលមានរោគសញ្ញាដូចខ្ញុំ ដូចជាស្ពឹកស្ពុនពេលដែលបត់ដៃបត់ជើង ហើយនឹងជំងឺលើសជាតិខ្លាញ់ក្នុងសរសៃឈាម អញ្ចឹងបើបងប្អូនមានអាការៈដូចខ្ញុំ អាចសាកប្រើផលិតផលនេះបាន វាមិនថ្លៃបង តម្លៃសមរម្យអាចទទួលយកបាន ហើយយើងប្រើទៅឃើញផលិតផលពិតប្រាកដ។